បងប្អូនទាំងគ្នានេះគឺជាសាប៊ូដុំដុសខ្លួនចាសាប៊ូស្ដៅនេះជួយកាត់បន្ថយកន្ទួលរមាស់នៅលើស្បែកបងប្អូនបានយ៉ាងមានប្រសិទ្ធភាពហើយចំពោះសាប៊ូអង្ករនេះជួយឲ្យស្បែករបស់យើងទន់ភ្លឺថ្លារលោងរលោងជាពិសេសធ្វើឲ្យបង្កើន collagen លើស្បែករបស់យើងទៀតបងប្អូនប្រើរបស់ធម្មជាតិនេះធានាសុវត្ថិភាពស្បែករបស់យើងណាស់ហើយចំពោះសាប៊ូនេះគឺជាសាប៊ូកាហ្វេចាសាប៊ូកាហ្វេនេះភាគច្រើនយើងប្រើសម្រាប់ខាត់ស្បែកទេបងប្អូនហើយនេះគឺជាសាប៊ូពន្លៃហើយនឹងរមៀតចាពន្លៃរមៀតនេះគឺជារូបមន្តខ្មែរបុរាណយើងតាំងពីដើមមកគឺយើងប្រើរមៀតពន្លៃសម្រាប់ថែរក្សាសម្រស់ហើយនេះគឺឆ្នៃយកមកធ្វើជាសាប៊ូដុសខ្លួនចាមានប្រសិទ្ធភាពណាស់ជួយបំបត្តិនៅស្លាកស្នាមផ្សេងផ្សេងបងប្អូនហើយនេះវិញគឺជាសាប៊ូអំពិលទុំចាធ្វើឲ្យស្បែករបស់យើងភ្លឺថ្លាបែបធម្មជាតិជួយជម្រះក្អែបានល្អបងប្អូនចា។